ចន្ទរួមឈាមយើងសប្បាយរីករាយនឹងបិណ្ឌចូលឆ្នាំថ្មីឃើញបងប្អូនយើងកុសកលសប្បាយរីករាយបាទដែលជាគុណខ្ញុំកណាសូមក្រាបថ្វាយដែលជាគុណប្រធារានុធារាគ្រប់ព្រះអង្គតាំងពីរដ្ឋក្រមកណ្ដាលលើនឹងកងជុំវិញពិភពលោកនឹងបងប្អូនជនរួមឈាមយើងរស់នៅជុំវិញពិភពលោកដែរហ្នឹងហើយសូមថាឲ្យបានចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះប្រកបទៅដោយសេចក្តីសប្បាយសេចក្តីអររីករាយសប្បាយបំណងចូលឆ្នាំថ្មីបំណងចូលឆ្នាំថ្មីប្រពៃណីជាតិយើងសូមឲ្យបងប្អូនជនរួមឈាមយើងហ្នឹងឲ្យបានសប្បាយគ្រប់គ្រប់គ្នាហ្នឹងហើយដោយតាឆ្នាំនេះខ្ញុំនិយាយកាលពីឆ្នាំចាស់ពីម្សិលថ្ងៃពីម្សិលណាបាទហើយហើយណាឥឡូវខ្ញុំអាឆ្នាំថ្មីហ្នឹងខ្ញុំមិនទាន់និយាយទេតែខ្ញុំមិនទុកឲ្យឆ្នាំថ្មីសេរីសួស្តីទេវតាឆ្នាំថ្មីចូលមកថែរក្សាបងប្អូនយើងគ្រប់គ្នាឲ្យមានស្មារតីចឹងគ្រប់កន្លែងចឹងដើម្បីយើងជួបគ្នានៅឆ្នាំក្រោយៗទៀតហ្នឹងហើយបានក្តីសុខក្តីចម្រើនហើយយើងសង្ឃឹមថាបងប្អូនអញ្ញាធរវៀតណាមនេះឈប់ដើរសាមគ្គីបោកបញ្ឆោតយើងទៀតទៅហើយចេះធ្វើខ្លួនឲ្យល្អសម្របតាមបទដ្ឋានអន្តរជាតិណាចេះសុខដុមរមនាឲ្យប្រជាពលរដ្ឋវៀតណាមនឹងសុខដុមរមនាជាមួយនឹងខ្មែរផងមួយសុខដុមរមនាជាមួយជនជាតិខ្មែរក្រមផងណាកុំឲ្យខ្មែរយួរវៀតណាមនឹងជនយួរប្រជាជនវៀតណាមនឹងឲ្យខ្មែរក្រមស្អប់ណារដ្ឋាភិបាលដែលធ្វើឲ្យខ្មែរក្រមស្អប់វៀតណាមដឹងទេយើងកុំយើងសុំថាឆ្នាំថ្មីទេវតាឆ្នាំថ្មីហ្នឹងមកបញ្ចុះបញ្ចូលវៀតណាមហ្នឹងកុំធ្វើឈួតឌីលេអញ្ចឹងទៀតហ្នឹងហើយធ្វើឈួតឌីលេ 3-400 ឆ្នាំមកហើយមកដល់ជនជាតិយើងហើយសុំថាទេវតាឆ្នាំថ្មីហ្នឹងឲ្យផ្លាស់ប្ដូរចិត្តគំនិតថ្មីឲ្យរដ្ឋាភិបាលហ្នឹងចេះសម្របសម្រួលឲ្យប្រជាជនហើយប្រជាជនហ្នឹងចេះស្រឡាញ់គ្នាទៅដល់ណាគេនឹកឃើញវៀតណាមហ្នឹងជាបងប្អូនជាអីចឹងទៅណាឲ្យសុខដុមរមនាជាមួយគ្នាកុំដល់ឃើញវៀតណាមមកជួលមកក្បែរគេថាមកទៀតហើយពួកអាហ្នឹងចង្រៃណាចង់ជាតិវារដ្ឋាភិបាលវាចង្រៃកុំឲ្យគេឃើញអញ្ចឹងហ្នឹងហើយហ្នឹងហើយជំរាបសួរអាសរីសួស្តីឆ្នាំថ្មីយើងឲ្យវៀតណាមនឹងចេះនៅសុខដុមរមនាជាមួយនឹងប្រជាពលរដ្ឋខ្មែរផងប្រជាពលរដ្ឋវៀតណាមហ្នឹងក៏រដ្ឋាភិបាលវៀតណាមកំដៅគៀបសង្កត់បំបត្តិសាសនាគេអញ្ចឹងណាហើយកំដៅលោកសង្ឃមកសាមគ្គីអីស្នេហាជាតិអីមកវត្តតាពេងជ្រូមកវត្តតឡែងឡែងធម្មបឹកអីនៅ9ថ្លៃទួងនេះណាយើងក៏មកធ្វើអញ្ចឹងគេស្គាល់ចរិតទាំងអស់ហ្នឹងចេញធ្វើអីក៏គេដឹងដែរណាណាកុំមកបំផន់ភ្នែកគ្មានស្រឡាញ់ខ្មែរក៏មិនតិចណាទេហើយមកធ្វើអីឯងអីណាសាសនាពុទ្ធធំញឹកអីគ្មានពុទ្ធណាមកធំញឹកជាមួយទេសាសនាពុទ្ធទៅផ្សេងទៅមហាយានផ្សេងទៅសាសនាឡើងធំមយុទ្ធផ្សេងទៅវាគ្មានប្រជុលគ្នាអីកើតទេអាចចង្គួតណាបលីមកទៅបលីទៅហានទៅទៅហានតឡាការទៅតឡាការហើយវាមិនមែនតឡាការមកសម្របគ្នាមួយទៅហានទេអាចចង្គួតអើយនិយាយគ្មានដឹងដប់អញ្ចឹងបានគេធ្វើរដ្ឋធម្មនុញ្ញធ្វើអីគេធ្វើអីគេធ្វើធម្មនុញ្ញធ្វើអីគេធ្វើច្បាប់ធ្វើអីណែសិទ្ធិមនុស្សគឺសិទ្ធិមនុស្សច្បាប់អង្គរបាលគឺអង្គរបាលតែអង្គរបាលហ្នឹងវាទៅគោរពសិទ្ធិមនុស្សអញ្ចឹងណាវាមិនមែនទៅត្រឡំសំកោនិយាយនេះអាចចង្គួតវៀតណាមហ្នឹងទេនិយាយធ្វើអីស្អប់ហើយឯងធ្វើទៅគេចេះគ្មានឡើងគេចេះអាប្រភ្លីប្រភ្លឺឯងតើធ្វើបានមិនបានមកឥឡូវនេះឯងធ្វើអត់បានហើយហើយសួស្តីលោកមេសុខសប្បាយទាំងអស់គ្នា
សង្ឃឹមថាឆ្នាំថ្មីហ្នឹងយើងបានជោគជ័យសេរីសួស្តីគ្រប់គ្នាហើយសង្ឃឹមថារដ្ឋាភិបាលយួនឈប់ធ្វើរបៀបភ្លើៗឈួតឈួតទាំងទៀតណាចេះរស់ចេះប្រទេសវៀតណាមហ្នឹងឲ្យចេះស៊ីវិល័យផងនេះគួររដ្ឋាភិបាលវៀតណាមឲ្យចេះស៊ីវិល័យគេផងកុំនៅអារបៀបក្នុងព្រៃកុំប្រើអាច្បាប់ក្នុងព្រៃទៀតខ្មាស់គេណាស់ដើរមូលបង្កាច់ណាដើរមូលបង្កាច់ប្រជាពលរដ្ឋដើរមូលបង្កាច់ប្រជាជនអញ្ចឹងវាមិនល្អទេណាធ្វើឲ្យប្រជាជនខ្មែរទូទាំងពិភពលោកគេស្អប់ជនជាតិយួនវៀតណាមហ្នឹងមកពីរដ្ឋាភិបាលយើងនឹងភ្លីភ្លើរដ្ឋាភិបាលវៀតណាមបភ្លីបភ្លើចេះ400ឆ្នាំមកល្ងងមកផ្លេតមកវាយឡើងទីសក្ការៈបូជារបស់គេនៅតំបន់សេកភូមិប្រណែងណែវាយពុទ្ធទេមាករបស់គេអូវាចេះពីយូរមកល្ងងមកផ្លេតនោះអាណែហើយដើរចាប់ដើរសម្រិតប្រជាជនគេគប់កលែងហៅសួរអ្នកណាគេធ្វើអីគេរូបសការៈអង្គាសើងគុយគេគោរពតំជាតិគេគេគោរពវីរៈបុរសគេអូគេគោរពតោគេមានតវិធានសណាប់អីកាប់សម្លាប់វៀតណាមអីណាក៏ភ័យមានធ្វើស្អីយើងគ្មានប្រដាប់អាវុធអីទៅចាប់ប្រឆាំងវៀតណាមប្រឆាំងយួនគេមិនធ្វើទេធ្វើដោយសន្តិវិធីគេដេកនៅតែឆ្នះខ្លួនឯងណាគ្មានអាណាគេទៅប្រភ្លីប្រភ្លើអីវិធាំងសណាអីធ្វើអីទេអំពើអនាវណងឯងរត់អំណាចចេះបានតែប៉ុណ្ណឹងអូគេចេះបានតែប៉ុណ្ណឹងនេះឯងនិយាយចឹងអាល្ងងទូល្ងងគោណាទីញបែដូងខ្មែរក៏មិនបានផងហ្នឹងសម្លុតម្លាច់ញីហើយគេធ្វើដល់លើអប៉ូឡូបាត់ហើយហ្នឹងហើយនៅដើរនៅក្រោយនៅញីអាឡែងរបៀបចាស់កម្រិលអញ្ចឹងទៀតណែដឹកគេដឹកទៅលួចវត្តមង្គលតនុមសេកគេមើលពីលើមកគេឃើញទាំងអស់ណៅលួចអង្គអស់ជាង100បាវ100ថង់ណាថង់25គីឡូណាណាហើយលួចកុំព្យូទ័រណាលួចដាត់តង់លួចយកតង់គេដាត់លួចយកសភៅសិទ្ធិមនុស្សយកទៅដាត់ខ្ញុំចង់និយាយច្រើនណាខ្ញុំនិយាយច្រើនណាខ្ញុំមើលឃើញងោះហ្នឹងមើលតាមប្រកែករណបអាកាំងអោខ្ញុំមើលតាមប្រកែករណបអាកាំងឃើញងោះសង្គមដល់គេទៅដល់កែអណោបឯងនៅងីងើចឹងអាចចំគួតឯងធ្វើអីគេមើលឃើញអស់ហ្នឹងប្រមូលតង់ជាតិយើងដាត់ណាប្រមូលសភៅសិទ្ធិមនុស្សយកទៅដាត់ណាគេមើលឃើញអស់ហ្នឹងលួចអង្គណាលួចវាយវាយឡើងបំផ្លាញហើយយកពុទ្ធមាកបំផ្លាញណាគេដឹងគេឃើញអស់ហ្នឹងហើយតែហើយតបិតបាំងមកអីមនុស្សខើមនុស្សចូលខ្លាចគេថត់បាច់មិនទេថាបាច់អាណាទៅថត់ហ្នឹងទេគេចាំមើលតាមប្រកាយអណោបហើយប្រាប់កុំអោយភ្លើភ្លើអញ្ចឹងទៀតណាណាដែលពួកនគរបាលស្រុកដងទឹកខេត្តឃ្លាំងដើរទៅម្លាយកណា
anh đang ngon đó, anh ta chăm anh mà hai nhau tiết anh mới khơi ngon đó áp lơ để chúng mới nói bằng hai của ba sọng đụng tức khai khen lắm tao nhị à na vậy thằng mày đang tiết đó men tiết đó anh phải hỏi mơ tiết lâu rồi công tơ bập ly bập lơ cái mơ tam cái à nó គេមានតដើដេកចាំខ្នល់ចាំមើលផ្លូវគេដេកពីមុនដេកពួកលោកឯងយ៉ាងទេធ្វើឲ្យឆ្កែគេស្គមមកលេងអត់បានដេកហ៎ទៅធ្វើបាបឆ្កែគេទៅដេកចាយបាគេដើមឡែងឆ្កែដេកម៉ាំម៉ាំគួតអើយងងនោះទៅងងមែនទេណាអាយស្មានតែធ្វើតាមសម័យមុនហ្នឹងគេមិនដឹងណាគេមើលតាមផ្កាយអណោហើយចਿੰងចូលគេមើលឃើញហ្នឹងហើយសម្រាប់មួយទូចក៏មើលឃើញដែរអង្គួតថ្ងៃនេះចូលឆ្នាំហ្នឹងខ្ញុំចង់និយាយច្រើនណាចង់និយាយច្រើនណាក្មើតាមក្រសួងការបរទេសបអាមេរិកកាំងប្រាប់យកមកឲ្យមើលទៅចាញ់នេះឃើញលើគោកឃើញលើគោកគេថាចាំមើលរូបភាពគេយកមកឲ្យមើលឲ្យមើលទៅឲ្យមើលបានឃើញគេថាឲ្យតែប្រាប់ថាគោលដៅឡើងណាទៅគេទៅមើលឲ្យបងប្អូនបាច់ភ័យទេគេបានប្រាប់ទៅអាជ្ញាធរវៀតណាមដែរថាកុំធ្វើបាបគេឲ្យគេសុខហងគេបានប្រាប់ទៅតាប៉ះពួបស្ដាប់ដើរទៅដេកដើរទៅដេកចៃបាទេគេប៉ុណ្ណឹងចាំយាមមើលគេមើលឯងខ្លាចតាំងស្រីខ្លាចពួកនៅក្នុងដើរទៅណាអញ្ចឹងណាខ្លាចនេះអនុដើរទៅណាអញ្ចឹងធ្វើឲ្យឆ្កែគេស្គមអស់ហ្មងឆ្កែនោះខែតខ្លាំងណាដេកមិនបានស្គមដោយសារពួកអង្គួរបាល់ទៅដេកយាមតែគេឆ្កែពិបាកចិត្តដេកអត់លុកឆ្កែពិបាកចិត្តដោយសារអីហ្នឹងណាដោយសារទៅដេកយាមអាចាយបាគេហ្នឹងហើយឆ្កែវាធ្ងរពិបាកវាថាចោលម៉ែពួកអានេះមិនដើមយូយូតូគ្មានកន្លែងដេកបណ្ដាំលែងអញដេកចាំហ៎អើដោអេថោកថោកមែនទេហ្មងអាពួកអញថោកដល់ដណ្ដើមឆ្កែដេកហើយគេថាអិនហុងវីរៈបុរសគេខ្លាំងដេញអាមេរិកកាំងហត់ដេញបារាំងហត់ហើយទីបំផុតមកខ្លាចកន្លែងកុល7បារាំងគេឆ្លាក់រូបអង្គាសើអង្គុយប្រទេសស្ថានជារូបអង្គាសើអង្គុយខ្លាចដល់ដេកកំឡុកគប់ខែតអើយបងឯងនេះងាប់ហើយអាគួតនិយាយចង់សើចគួរឯងពួកឯងមួមឈប់ដើរកុហកគេទៅដើរកុហកគេដើរកុហកគេយូរយូរទៅខ្លាចកុល7បរាំងហើយឯងកុហកអាណាគេជឿទៀតអាគួតអើយបងប្អូនអើយសាច់លេងសុបាយដល់ចូលឆ្នាំហ្នឹងចូលឆ្នាំសាច់លេងសុបាយហ៎ណ៎មកខ្ញុំដិតសែនដល់ជើងធូកដិតសែនចូលឆ្នាំចរូនចតាហ៎ធ្វើបិណ្ឌមកកាក់ម៉ាស៊ីនអីកុំដើរខ្លាចកុល7បរាំងតិចយួនទៀតយួនយូយូទៅដើរខ្លាចក៏ផ្សប់បែបយ៉ាងខ្លាចតាកុល7បរាំងគេឆ្លាក់រូបអកញាសើងគុយក៏គ្នាខ្លាចដេកប្លុកដែរនោះឆ្លាត400ឆ្នាំមកថោកមកពេលបានដឹងថាឯងថោកមែនទេណាអូនណាថោកហ៎កណ្ណកុល7បរាំងមួយដើរលួងគប់ខែត
ដើរលបងដើរលួងអីអើយអានឹងប្រាប់បងប្អូនចិនរួមឈាមយើងឲ្យឲ្យដឹងពីមិនបងស្មានណាលួងយួនឆ្លាតយួនចួតគេគេដេញអាមេរិកកាំងគេថាអាមេរិកកាំងគេវាយរហត់អូខោធៀកមិនឃើញអត់ចូលខោណែប្រាំងវ៉ាន់ណឹងហើយយើងក៏ជឿដែរយើងជឿជឿតែម៉ែអានហុងហ្មងហែខ្លាំងហែដល់ខ្លាចពល7ប្រាំងហើយខ្លាចទៀតទៅខ្លាចអីហ្នឹងណែខ្លាចកន្លែងសាលាឆោទៀនថ្មអត់ហ្នឹងហើយខ្លាចកន្លែងសភៅសិទ្ធិមនុស្សអាខ្លាចកន្លែងតង់ជាតិខ្មែរក្រមយកប្រមូលទៅដុតហើយយកសភៅសិទ្ធិមនុស្សប្រមូលទៅដុតចោលនៅវត្តនំសេកហើយកែណប់គេមើលឃើញកែណប់គេមើលឃើញអស់ហើយបងប្អូនដឹងទេចុះគេមកឲ្យអាណាចូលធាត់ចូលអីនោះគេមកឲ្យចូលទេហើយច្បាំងទៅទៅដល់មើលដល់ផ្កាយអណប់ហ្នឹងយួននៅល្ងីល្ងើចឹងឡើយហ្នឹងហើយតែយួនខ្លាំងអីឡើងណាមកអីមើលតឡាកាទៀតកន្លែងគេកាត់តោនៅទីក្រុងនៅប្រជុំជនមិនយកកាត់តោទេខ្លាចមនុស្សខ្លាចប្រជុំជនយកទៅកាត់នំកូនអាចបង្កើតតឡាកាមិនកូនអាចមកមនុស្សចូលនេះថោកមែនទេវិញតែបើថាចលនាអីបាញ់មីស៊ីលដូចឡែងអ៊ីរ៉ង់បាញ់ចូលទៅឡែងអ៊ីស្រាអែលឯទៅគ្មានប្រព័ន្ធការពារដែនអាកាសអីទៅវាធ្លាក់ចូលនេះហើយខ្មែរក្រមយកតកល7ប្រាំងឆ្លាក់មួយស្ពេចោះស្ពេឡើងវាតាមខ្លាច់ជាកុលមីស៊ីលទៀតអរកុល7ប្រាំងសោះហ្នឹងខ្លាច់ជាមីស៊ីលទៀតណាពោះកុល7ប្រាំងវាគ្មានខែលមីស៊ីលចាប់ខ្លាញ់ហើយបើមេស៊ីលកាន់ទិញអាយអណ្ដងបោះឡើងអ៊ីស្រាអែលមកលួចចាប់បតិយុទ្ធអីបោះកាំងឯងមកចាប់ហើយដល់កុល7ប្រាំងគ្មានអីចាប់ភ័យហ្មងកាលណាឃើញកុល7ប្រាំងដេកអត់លោកដល់កកោគេពេញភូមិសៃកាអីបងប្អូនតាវៀតណាមនោះខ្លាំងប៉ុន្មានមាននោះខ្លាំងអីទៀតអន់តែមែនទេណារដ្ឋាភិបាលគេធ្វើឲ្យល្អរដ្ឋាភិបាលវៀតណាមធ្វើឲ្យស្អប់ជនជាតិខ្លួនឯងហើយដល់ធ្វើគេស្អប់ជនជាតិខ្លួនឯងតើណាក៏ខ្លាចយួនហ៎លើពិភពលោកឥឡូវគេកែលទៀលចាំមើលយួនណាណាละครគេละครយើងឥឡូវលេងខ្វះអ្នកដើរតួហ្នឹងហើយយួនគេជួយដើរតួអើយវៀតណាមគេចូលជួយមកដើរតួឲ្យថែមណាដើរតួបំផ្លាញបបធរអរិយធរគេណែយើងរអអឡូវជួបមិនក្រានគេដឹកនៅផ្ទះឆ្នេះឯងហើយណោគេទៅបកកាត់លោកសង្ឃរណសេធ្វើអញអញាយពិភពលោកគេមើលមកគេថាអាមួយនេះឈួតបាទ
រដ្ឋាភិបាលមកគៀបសង្កត់សាសនាគេមើលឃើញបាត់ឃើញអត់យើងមិនចាំធ្វើអីយួនធ្វើអោយហ្នឹងដើមផ្លាញ់អោយអន្តរជាតិមើលហ្នឹងណាគេលេងសន្ទੂដាវចិនដាមីនីរំដោះភូមិភាគខាងត្បូងអាយវៀតណាមមកជួយវាយភូមិភាគខាងត្បូងមកវាយលោកកលែងទីសការៈបូជារបស់លោកសង្ឃប្រសិទ្ធលោកសង្ឃចាប់ខ្មែរក៏ក្នុងភូមិភាគខាងត្បូងអានឹងងាប់ខ្លួនឯងវាហ្មងឃើញនយោបាយវាឈួតទេអានឹងកៅនគរបាក់អាឡែងនយោបាយវិលកបងខ្លួនឯងដល់តាប់ដល់មកចន់អាចអ្នកឯងបែបថាចោយូទៅវាក៏ហកសម្បត្តិហកតលេបានឥឡូវវាក៏ហកកលុកជើងកបៃហើយម៉ែវាគាត់ខ្លួនឯងហ្មងណាអីធម្មតាមនុស្សយើងធ្វើមិនល្អយូរទៅវាចឹងណាសុខបែបគេអើយសួស្តីឆ្នាំថ្មីវើយណាយើងមើលទៅឃើញហើយខ្មែរយើងមានធ្វើអីគេទេណាសុពីខ្ញុំចឹងនៅស្រុកធ្វើគេធ្វើគ្រូឲ្យយើងខ្លាចហត់ខ្លួនឯងមកដេញយើងឲ្យហត់ហ្មងហត់ចូលអូម៉ែបងប្អូនចេញតស៊ូហ្មងគេធ្វើឲ្យយើងចឹងណាហើយដល់ឡូវគេដើរចោតដើរចោតដើរចោតណាអាយឈឺបងមួយថ្ងៃឈឺហ្នឹងទំតាងើបពីឈឺដែរហ្នឹងសាកកនេះនិយាយមិនចង់លឺសួរពងតាពងណាសុបាយចិត្តនេះយើងបាច់ធ្វើទេវៀតណាមជួយបំផ្លាញថែមណាគេមិនបាត់ទៅអត្តសញ្ញាណបានទេគេមិនបាត់សាសនាទេគេបាត់ទៅហ្នឹងណាបាត់ទៅអរិយធម៌បព្វធម៌ទេមកវាយទៅវត្តចោលទៀតមកវាយទៅកន្លែងទីសក្ការៈបូជារបស់ខ្មែរក្រុមយើងចោលទៀតឃើញអត់អានឹងគេមិនជួយបំផ្លាញគេដើរចោតលោកនេះចោតលោកនោះចោតទាំងនេះចោតទាំងនោះអាណាគេជួយលេងរឿងយើងហ្នឹងយើងបាច់លេងវៀតណាមលេងឲ្យខ្លួនឯងវាឆ្លាតតាំងពីយូរមកល្ងងផ្លេតហ្នឹងណាយសួស្តីឆ្នាំថ្មីបងប្អូនកូនក្មួយអ្នកគ្នាតែប៉ះចោលអែងប៉ះចោលតែខុតតែអែងចេញអាចហ្នឹងហ្នឹងអែងប៉ះចោលតែខុតអែងចោលតែខុតយាយសោយអែងងប់ហើយចោលទួតតែជឹមហ្នឹងតែចេញអាចហើយអើចេញអាចម្ដងចែកគ្នាល្ងងខ្លៃ
វាតាវាចេះអលវាតាយើងវាតាយើងល្ងងវាចេះវាអោយវាចេះតែ400ឆ្នាំឯហ្នឹងយកដីទឹកយើងឥឡូវល្ងងមកពេលល្ងងលិចល្ងងគ្មានលេខដាក់ហ្មងល្ងងដល់ល្ងងដល់អន្តរជាតិតាមដានវាហ្មងកាលទីលចាំមើលវាបើល្ងងពេកណាស់ស្វាគមន៍សួស្តីឆ្នាំថ្មីគេតំដារត់គេមួយមួយគេធ្វើឲ្យប្រជារាស្ត្រសុខដំរមនីនៅជាមួយគ្នាបានសុខណែហើយដើរតែប្រងត់បាយលោកដើរទាំងអត់បាយលោកមកពីខ្មែរលើទៅលេងក្រមខ្មែរក្រមមកវិញអត់បាយលោកហើយតាមផ្សាយព័ត៌មានពិតណែធ្វើឲ្យខ្មែរស្អប់វៀតណាមទេតោះធ្វើឲ្យខ្មែរស្អប់វៀតណាមហ្នឹងរដ្ឋាភិបាលឈួតចុងហើយលោកក៏ទេសនាខាត់លោកដែរអូខ្លាចតើមកលួនឯងអត់ទៅឯងទៅឯងខ្លាចមកលួនឯងដើរតបាត់ជើងដើរចូលដើរឡើងចន់អាចលួនឯងទៀតចឹងហ่าឥឡូវនឹងចឹងហ่าហើយគេថាគេអនុងគីមសាងអមកដេកចង្អាខាងតែបាគីវអនុងគីមសាងអនុងគីមសាងខ្លាចកុល7ប្រាំងអាកុល7ប្រាំងគេយកឆ្លាក់គ្រូអង្គាសើងគុយហ៎បងប្អូនមើលមើលខ្លាចដល់ដេកម្លុកខ្លាចដល់ដេកម្លុកដើរចង្អុលនេះចង្អុលនោះធ្វើឲ្យឆ្កែនោះខេតឃ្លាំងមួយហ្នឹងស្គមមកលីទេឆ្កែខេតប្រែតប៉ែងមួយហ្នឹងស្គមមកលីទេនេះបានអត់បានដេកបានពួននោះຕ້ອງដើមលែងឆ្កែដេកតាមចៃបាគេនោះអីយ៉ាអស់ឡៃយ៉ាបានដឹងតាយួនថោកធ្វើខុសមិនព្រមសំទោសក្នុងប្រវត្តិសាស្ត្រថាខ្លួនខុសហ្នឹងឯងនៅអួតថាអនុងទៀតវៀតណាមជើងខ្លាំងទៀតដេញប្រាំងដេញអាមេរិកទីបំផិតមកខ្លាចកុល7ប្រាំងមែនណារបងមើលតាមប្រកាយអណបទៅអាមេរិកកាំងគេឲ្យមើលតាមប្រកាយអណបគេទៅឃើញឃើញយួនទៅបំផ្លាញវត្តមង្គលទនំសេកហ្នឹងហ្នឹងណាលួចអីខ្លះទេលួចអង្គរជាង100បាវលួចកុំព្យូទ័រ3 4 5ណាយកអាឡៃសភៅសិទ្ធិមនុស្សយកមកដុតយកតង់ជាតិយកមកដុតតង់ជាតិខ្មែរក្រមយកមកដុតគេមើលឃើញងោះហ្នឹងហើយលួចបៃតេកភ័ណ្ឌបោះវត្តនំសេកមកកភ្លូទៀតព្រមចាស់គេមិនណៅយើងមកលួចអើយចំណែកជីកកខ្លួនឯងអាគួតថ្ងៃនេះសុបាយព្រោះបានថ្ងៃហ្នឹងគេវាយអាឡែងវត្តនំសេកទៅគេបិទមាត់មកឲ្យនិយាយវាស្អាខទៅដេកពេតបានថ្ងៃទៅទៅធួឥឡូវមកនិយាយទៀតណាទៅឡើយស្អាស្អាឡើយ
ដើមអូនបានចាំបាច់ណាបង្ហោះព័ត៌មានគេមើលតាមប្រកាយអំណរហ្នឹងមើលតែប៉ុណ្ណឹងដឹងតែរបងយើងតោហ៎អាណាអានេះឆ្លាតតាំង400ឆ្នាំហើយយើងឲ្យឆ្លាតដល់ល្ងងងមកផ្លេតខ្លាចសមរខ្លួនឯងខ្លាចសមរខ្លួនឯងដល់យកតឡាការទៅកាត់ទោសគេនៅខេត្តក្លៀងយកអាឡែងមិនហ៊ានកាត់នៅខេត្តក្លៀងយកតកាត់នឹងព្រៃនៅស្រុកបៃឆៅបាត់ខ្ញុំមកហៅតឡាការមិនគន់អាចណាតឡាការគេកាត់នៅប្រជុំជនមានទោសអីទោសគេនិយាយទៅពេកភ័យនិយាយយានាមលោបសិទ្ធិមនុស្សភ័យយកគេកាត់តោនោះមិនគាត់អាចទៅវាយគេដល់តល់ផ្លូវអត់ឡើងមូលតែអីលោខ្លាចទឹកព្រេកថាវាខ្លាចអត់ហ្នឹងខ្លាចអស់ហ្នឹងឥឡូវឃើញតែអាចខ្មែរក៏ភ័យដែរអាចកាលណាខ្មែរជួអាចមកមើលថាហ្នឹងអាចខ្មែរនេះឡែងឆ្កែខ្លាចអាចខ្លាចខ្លាចឹងឃើញអាចខ្លាក៏ភ័យដែរអូកាលមិនដើរជីកពេកហេតុអាឡូឬសូខ្មែរជីកពេកភ័យគេថាពេកខ្មែរហ្នឹងនាំឡើងខ្មែរម៉ែមិនពេញជីកពេកគេថាពេកហ្នឹងនាំនាវាចិនមកពាត់គេអាឡើងពេកប៉ុណ្ណឹងបាយទៅពេកគេឲ្យដំដាស់ទឹកពីពេញចោលទៅសោះហ្នឹងកំឲ្យលេងពេញហ្នឹងទៅជាខ្លាចខ្លួនឯងហើយអាកប៉ាល់កប៉ាល់ឡើងចិននឹងស្មានណាប៉ិនកប៉ាល់ដូនតាគេសែនជូនដូនតាកប៉ាល់នេះវាចម្បាំងនឹងប៉ិនកប៉ាល់គេសែនជូនដូនតាចូលពេកនឹងកើតអានេះយូរទៅគ្មានដឹងអីខ្លាចហ្មងណាហើយកុហកម៉ែកុហកបល័យគេថាអ៊ូម៉ាក់កំជឿយួនអ៊ូម៉ាក់កំជឿអាសាមគីថាអើយប្លែកតាគុតបែបតាគុតបែបថាអ៊ុម៉ាក់កំជឿយួនអ៊ុម៉ាក់កំស្ដាប់យួនហើយបាទចាំប្លែកតាគុតអេមហ្មងចាប់គេចាប់គេចាប់ឯងចាប់គេចាប់ឯងកងកាត់អាហ្នឹងវិញយ៉ាងហ្នឹងឥឡូវបើដើរវាដើរភ័យខ្លួនឯងចាប់គេចាប់ឯងចោតគេចោតឯងអានេះអានោះយូរទៅតំដើមឡើងឆ្កែដេកឯងមកដេកយាមគេថាពេកចាស់ផ្ដាំតាគុតយើងផ្ដាំថាតាកណាសង្គមវល់ខ្នឹងវល់ខ្នឹងនោះសង្គមទូរស័ព្ទហ្នឹងមានសង្គមវល់ខ្នឹងហ្នឹងកើតឡើងភ្នែកទឹកតិចទឹកខ្មែរក្រមឆ្នេះហើយចៅអាណាមិទៅកោអាសាងផ្លូវផ្នល់ជាប់សមុទ្រនឹងថ្វាយដល់ស្ដេចទូចសរស្ដើងសោយរេងតកួរ3ចាប់ប្រាប់ចឹងដល់ពេលហ្នឹងចៅឯងថាកថាចៅឯងនៅក្រោយតនតាងប់ហើយ
Dương mình nước xa mà tại biết cha hay vậy tàu hay cắt bẹp cắt bẹp dương á cả ta khai bò lư bẹp khai mẹt lư cô và khai bà quân vượt vô khai chết mà cha đò thật ra anh hổ ai vuốt hổ hơi tốt á thì tiếp miền ai thơ thân nam đi đồng pin đó mà hổ ai cho miền ai thơ thân nam đi cái ta anh chăm mơ ta anh vậy tốt ơi anh chăm mơ hay cách dân vậy ta cách tàu vậy cách vậy tàu còn tha đây khẳng số bốn đó nha tích tích tâm nên phơi ngả cái gì đó là anh dân chứa mình nước xem anh hay cả cách vậy sao mày đang đặt phơi đặt khăn tay vô khăn tay đặt thơ thơ biển cát chúng nuôi bệnh ca cả năng, thời máy nó quy tần nè, mà cả than tích tiết tông miên bưởi cái xin ý đang năng, men, việc cha dây mình có họ trâu, bứt bạc con, hay tận đang năng ăn nám chanh anh, cả bẹp chăng, bữa bằng phai luôn anh về, à lâu em phai như đấy. Đã từ bay vô, bay vô, bay ở lệnh, đã chạp lô, chạp bay sẵn lắm. Đã bê lấy lắm. Tàu anh mà, đi lệnh luôn. Bà nó cần phép cả muốn nó cả ta. À xa mùi nâng á, viêm nghe là lễ tê. Hay viêm nâu tam phái dương chân. Bà nó đã lọt phân tích. À lệnh á, cái thác đó lệnh phân tích tập thì chiếc tập. Đó là anh bỏ khả năng dạy lưu số á. Dạy tam bỏ khả năng bán á. Anh năng bán bán một khả mẹ. À lâu mên. Phần này tập thì chiếc tập mên. Mơ khởi như dân phong dạy phần này tập thì chiếc tập á. Đó là bên khả mẹ mà đoàn quýnh hơi. Thầu tùm nế bà chà chà đạc hai bọn phụ ôn ơi. Bọn phụ mơ ta lâu tao chốt nằm tao bay đâu về phạp đồ mạch dân mơ. Mơ xa cam mà phép lâu dân đăng ấy. Đấy. Việt Nam đặc mai cổ rộng hồi đăng ở lý thiên. Dân mơ á. Mai cổ rộng nà khá mến tu lưu sắp. Khi bằng sạch tam tu lưu hồi mơ thiệt. Đấy. Vì mân Việt Nam thơ khom lẹc bằng. Lẹc dương á, mọi dương đăng nè. Bằng phái dương mọi dương đăng. À lâu bằng phái dương ấy, đặt tu tu hồi dương mơ thiệt. Thế nào? Đại ơn trái chết mơ thiệt. Tổng đám khai đi, có ơn trái chết cái đăng. À lâu, vậy bằng năng mạnh ơi, xa khó phong năng dây xấu lưu xô. Nâng ai, tục ôi cho có phép về xuống sân. Chỉ mẹp lê bóng ôn xông thoai một cung vào đây cho con. Cô bóng bóng ôn rồi chụp bình phục lô cây mẹp lê xa lạc kia ơi. Trăm ngày nào bóng ôn nhanh chụp cái này tiết. Nâng ai, mẹp lê thằng hóa cái này. Xông sẽ đầy sốc. Xông mà dụ, quán nạ sốc khá bà lẹ nâng vào đây phên nạ có bay khuyên khuyên lại. Phố bóng phục phút nâng, ôi bóng ôn dưng. Nâng ai, mẹp lê thằng hóa cái này. Tham ngày sẽ chụp cái này tiết.